អូខេបាទសួស្តីបងប្អូនស្វាគមន៍មកកាន់ YouTube Channel Mr. Matthewson នៅក្នុងថ្ងៃនេះយើងមានប្រធានបទថ្មីមួយដែលនិយាយអំពី Everyday Spelling Words អូខេអញ្ចឹងនៅក្នុងថ្ងៃនេះយើងមានពាក្យមួយចំនួនដែលបងប្អូននឹងត្រូវរៀនប្រកបហើយមានតែ3ពាក្យទេអូខេដើម្បីឲ្យគឺយើងរៀនប្រកបហើយយើងច្បាស់បងប្អូនណាអូខេតោះពាក្យទី1គឺ C H I C K E N Chicken right Chicken យើងបងប្អូនយើងចាំហើយយើងចាំមកហើយប៉ុន្តែ How do you spell it អូខេចឹងបងប្អូនដឹងហើយថាសំឡេងអសសសំឡេងវាគេ H I E C K E N N N โอเคตามนอตទៀត C K H H I E C K K E N N โอเคแต่อันนี้จะมาดังปีสำเร็จในการประกอบของ VM มั้ยนะโอเคอย่างเช่นในคําภาษาอังกฤษโอเคពាក្យនេះយើងអានថា chicken but that how do you read it នៅក្នុងភាសាអង់គ្លេសគឺ ch យើងអានថា ch right ch okay ch e chi chink chick ch eek ch eek chick k a n k a n ken chickchicken okay ពីនេះអានថា chicken ឬក៏ chicken okay តោះ ch e k e k a n k n k n ken okay ch e k ch e k chick k a n k n ken chicken okay chicken គឺមួយអូខេតោះពាក្យទី2គឺ C H O P អូខេអញ្ចឹងនៅក្នុងភាសាអង់គ្លេសពាក្យ C H អានថាម៉េចត្រូវទេហ្នឹងហើយចុះអក្សរ O សំឡេងវាគឺសំឡេងវាគឺអីគេអោះ O អោះ P P អូខេអូខេអញ្ចឹងអានេះគឺអUp, chop, okay, up, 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 chop, okay, អញ្ចឹងសំឡេងយើងអត់ទាន់ច្បាស់ទេប៉ុន្តែយើងបកវាបានពីរបីដងទៅវាចេញជាសំឡេងឲ្យយើងដឹងថាអូហ្នឹងអានអញ្ចឹង okay, up, chop, chop, ជញ្ច្រាំ okay, ឬក៏ជញ្ញោជញ្រោជ្រោស្អាមច្រាំជញ្ច្រាំ okayUp, ch, up, chop. Okay, and then you end, Jeng. Bit more tiet. Good. C-H style. I-N. Okay, C-H. Nước nông bí xa ăn lê. Xùm lấy bí cư kì. Ch. Thấy ấy. Yeah. Ch. Cho I. E. N. N. Tỏ, dừng ăn bởi cốp.E ch e ch e chin ch e chin chin គឺអីគេចង់កាអូខេ chin អូខេនឹងគឺជារបៀបដែលយើងបកបពាក្យឲ្យយើងឆាប់ចាំងាយស្រួលអ្វីដែលសំខាន់គឺចាំសំឡេងមួយទៀតខ្ញុំលើកចិត្តថាបើសិនអ្នកអត់អ្នកអត់ចាំសំឡេងតស្គាល់អីទេអត់អីអត់ជាបញ្ហាទេអ្នកនរគ្នាអាចចូល YouTube ក៏បានឬក៏ហ្នឹងហើយ YouTube ទៅយើងវាយពាក្យ English alphabet and its sound អញ្ចឹងទៅវាចេញមកហើយវាចេញវាទៅ A is for apple A A apple B B C like that វាវាអញ្ចឹងហើយបើសិនអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើគឺខ្ញុំអាចធ្វើបានដែរតែអ្នកនរគ្នាត្រូវសំណុំពរព្រោះខ្ញុំគិតថាអាហ្នឹងវារៀង basic អញ្ចឹងប្រហែលអ្នកនរគ្នាប្រហែលអាចដឹងហើយអូខេហ្នឹងហើយអញ្ចឹងនេះគឺជាការប្រកបរៀនពាក្យ3ពាក្យនៅក្នុងថ្ងៃហ្នឹង Let's do it every day to improve your English
spelling and speaking okay ណងអរគុណអ្នកទាំងនេះសម្រាប់អ្នកទាំងនេះចូលចិត្តវីដេអូមួយនេះហើយជួយ like ជួយ subscribe YouTube channel មួយផងណាអូខេមុននឹងចប់ម្ដងទៀតអូខេ eek chick eek eek chick can chick can up chop okay e chin okay จังกา chicken มวน chop จุนจรัม chin จังกา okay ขอบคุณนะทุกคนบ๊ายบาย